ស្ដាយគឺថាខ្ញុំលែងបានងើបមកហើយខ្ញុំស្ដីឲ្យអ្នកតំណាងខ្ញុំហីខ្ញុំមកជេរគាត់រាល់ថ្ងៃដល់ពេលឥឡូវខ្ញុំចាំនឹងហើយខ្ញុំអត់មានធ្វើប្រធានឋានៈបងអ្នកគេទៀតទេនេះគឺជារឿងរ៉ាវពិតដែលបានកើតឡើងលើសិស្សានុសិស្សថ្នាក់ទី12នៃសាលារៀនចំណេះទូទៅឯកជនមួយក្នុងរាជធានីភ្នំពេញថ្ងៃនេះគ្រប់គ្នាស្រាប់តែមានទឹកមុខស្រងូតស្រងាត់លីឡំជាមួយទឹកភ្នែកស្រក់ចុះពោពេញដោយក្តីអាឡោះអាល័យតាមពិតនេះគឺជាថ្ងៃចុងក្រោយដែលពួកយើងបានជួបជុំគ្នាក្នុងនាមជាមិត្តរួមថ្នាក់ជាថ្ងៃចុងក្រោយដែលពួកយើងបានជួបមុខលោកគ្រូអ្នកគ្រូជាថ្ងៃចុងក្រោយដែលយើងអាចលេងជាមួយគ្នានៅក្នុងថ្នាក់រៀននេះហើយវាក៏ជាថ្ងៃចុងក្រោយនៃជីវិតជាសិស្សវិទ្យាល័យរបស់យើងផងដែរមុននឹងមកដល់ថ្ងៃនេះពួកយើងបានឆ្លងកាត់អារម្មណ៍ជាច្រើនឥឡូវពួកយើងសូមនិយាយអំពីអារម្មណ៍របស់ពួកយើងចំពោះលោកគ្រូអ្នកគ្រូបន្តិចសិនមានអារម្មណ៍ថាលោកគ្រូអ្នកគ្រូពេលខ្លះគាត់តឹងតែងហើយយើងធ្វើឲ្យតិចតួចក៏យើងខុសធ្វើឲ្យតិចតួចក៏ខុសហើយចឹងទៅមានអារម្មណ៍ថាពិបាកចែកថាគាត់មើងងាយការដែលខ្ញុំរៀនអត់សូវបានប្រកាយអញ្ចឹងហើយតូចចិត្តខ្លួនឯងលោកគ្រូអ្នកគ្រូជាទីគោរពថ្មីត្បិតថ្ងៃនេះអាចជាថ្ងៃចុងក្រោយដែលយើងខ្ញុំទាំងអស់គ្នាអាចរៀនសូត្រជាមួយលោកគ្រូអ្នកគ្រូប៉ុន្តែវាមិនមែនជាថ្ងៃចុងក្រោយនៃមិត្តភាពជាគ្រូនិងសិស្សរបស់យើងនោះឡើយអស់រយៈពេលជាច្រើនឆ្នាំច្រើនខែច្រើនថ្ងៃរួចមកហើយដែលលោកទាំងអស់គ្នាបានចំណាយពេលវេលាចំណាយទាំងកម្លាំងកាយនិងកម្លាំងចិត្តទេចំណេះដឹងមកដល់យើងខ្ញុំប៉ុណ្ណឹងហើយគង់នៅមានពេលខ្លះយើងខ្ញុំក្មេងខ្ចីល្ងឹតល្ងងទាំងអស់នេះនៅតែមើលមិនដឹងទឹកចិត្តរបស់លោកគ្រូអ្នកគ្រូថ្ងៃនេះទើបយើងខ្ញុំដឹងថាលោកគ្រូអ្នកគ្រូទាំងអស់ពិតជានឿយហត់ខ្លាំងណាស់ដើម្បីពួកយើងពេលខ្លះចូលទៅគាត់នាំគ្នាប្រួតគ្នាជជែកគ្នាគាត់អត់ចង់ស្ដាប់យើងទេប៉ុន្តែក៏មានគេហៅថាសិលវិធីក្នុងការណែនាំគាត់ដែរលក្ខណៈថាពេលខ្លះខ្ញុំចូលចិត្តធ្វើអីប្លែកប្លែកដើម្បីឲ្យពួកគាត់សើចលេងអីអញ្ចឹងឬក៏ពេលខ្លះមករៀនឯងខ្ញុំឈៀងឡើងថ្ងៃពេញហ្នឹងខ្ញុំដែរមានអារម្មណ៍ដូចមិនសប្បាយចិត្តនៅពេលដែលខ្ញុំដាក់កិច្ចការឲ្យសិស្សធ្វើបាទដាក់កិច្ចការសិស្សធ្វើទាំងអស់គ្នាតែទទួលលទ្ធផលមកវិញមានសិស្សមួយចំនួនគាត់មិនប្រគល់កិច្ចការផ្ទះជាពិសេសកិច្ចការផ្ទះហើយការសិក្សារបស់គាត់គឺទៅមានកម្រិតដែលឡើយដែលធ្វើឲ្យខ្ញុំពិបាកចិត្តក្នុងការទទួលយកពីលទ្ធផលដែលខ្ញុំបានខិតខំតស៊ូបង្ហាត់បង្រៀនរបស់គាត់ពេលប្រឡងចឹងខ្ញុំតាំងចិត្តពីចិត្តថាមុនមួយអាទិត្យតែខ្ញុំអត់ដែរធ្វើបាននេះគិតថាចាំស្អែកចាំស្អែកហើយដល់ថ្ងៃបានខ្ញុំខំប្រឹងនោះគឺជាកំហុសដ៏ធ្ងន់របស់ខ្ញុំមួយដែលមិនអាចបំភ្លេចបានទាំងនេះគឺសុទ្ធសឹងតែជាការធ្វើប្រហែសរបស់ពួកយើងក្នុងនាមជាសិស្សហើយវាក៏ជាអនុស្សាវរីយ៍ដ៏ល្អមួយដែលគ្រប់គ្នាគួរចងចាំពួកយើងមិនមានពេលច្រើនទៀតនោះទេដូច្នេះបើសិនចង់និយាយពាក្យសុំទោសគួរធ្វើឥឡូវនេះខ្ញុំខំគ្រូខ្ញុំម្នាក់គាត់តែងតែប្រើពាក្យសម្ដីមួយដែលបលិចយើងថែមខ្ញុំអត់ចូលចិត្តគាត់ទេបើតាមនិយាយខ្ញុំស្អប់ហ្មងប៉ុន្តែថ្ងៃនោះខ្ញុំឃើញគាត់ហើយខ្ញុំបែរមានអារម្មណ៍ថាខ្ញុំចិត្តបែកពីគាត់ហើយហើយនោះខ្ញុំប្រាជ្ញាចិត្តហើយថាខ្ញុំនឹងសុំទោសពួកគាត់ទាំងអស់គ្នាអឺស្រឡាញ់កូនសោះដូចស្រឡាញ់កូនខ្លួនឯងដែរចានៅពេលឃើញកូនសោះល្អសប្បាយចិត្តពេញចិត្តចាគិតថានឹងជួយឲ្យមនុស្សយើងតែងតែមានគេហៅថាអឺចំណេះដឹងតទៅទៀតគិតថាអញ្ចឹងហើយកូនសោះប្រៀបដូចជាកូនយើងនៅសាមិចពួកគ្នានៅអត់ដឹងអីបានន័យថាត្រូវទាមទារការណែនាំពីយើងបានច្រើនចា
ចឹងគាត់ថាមិនបាននៅផ្ទះជាមួយគ្នាប៉ុន្តែហាក់ដូចជាពួកគាត់នៅចិត្តដិតចា៎នឹងចិត្តយើងដកអារម្មណ៍លើគាត់បើកូនណាមួយដែលគាត់រៀងខ្សោយកូនណាមួយរៀងចរិតគាត់អត់ល្អតែតើហៅគាត់មកពីរនាក់អាចអង្គុយនិយាយគ្នាមកណាគ្រូសូដូចឆោតមកកូនឧទាហរណ៍បើកូនអាចធ្វើអញ្ចឹងនៅផ្ទះមិនចេះគាត់និយាយប្រាប់ពីរឿងគាត់មកឲ្យយើងដឹងអញ្ចឹងយើងយល់ពីអារម្មណ៍គាត់ខ្លះលោកគ្រូអ្នកគ្រូជាទីគោរពមិត្តភ័ក្តិជាទីស្រឡាញ់តាមពិតយើងខ្ញុំទាំងអស់គ្នាមានពាក្យក្នុងចិត្តជាច្រើនចង់និយាយប្រាប់ទៅកាន់លោកគ្រូអ្នកគ្រូនិងមិត្តភ័ក្តិទាំងអស់គ្នាប៉ុន្តែអ្វីដែលយើងខ្ញុំទាំងអស់គ្នាចង់ប្រាប់ជាងគេនោះគឺថាអរគុណនៅអ្វីៗដែលអ្នកទាំងអស់គ្នាផ្ដល់ឲ្យយើងខ្ញុំសូមអរគុណចំពោះសេចក្តីស្រឡាញ់និងការយកចិត្តទុកដាក់អរគុណចំពោះសេចក្តីរាប់អានហើយក៏សូមទោសនៅរាល់កំហុសដែលយើងខ្ញុំបានប្រព្រឹត្តយើងខ្ញុំសង្ឃឹមថាខ្សែអាត់វីដេអូមួយនេះនឹងក្លាយទៅជាអនុស្សាវរីយ៍រាប់រយឆ្នាំតទៅមុខទៀតសម្រាប់បងប្អូនជំនាន់ក្រោយហើយចំពោះលោកគ្រូអ្នកគ្រូខ្ញុំពិតជាលើកម្រាមដៃ10អរគុណដល់លោកគ្រូអ្នកគ្រូដែលបានបង្រៀនខ្ញុំតាំងពីខ្ញុំនៅកុមារភាពមកដល់បច្ចុប្បន្នទាំងចំណេះដឹងក្នុងសាលាទាំងចំណេះដឹងទូទៅហើយទាំងបទពិសោធន៍ក្នុងសង្គមដែលគាត់តែងតែប្រាប់យើងថាពេលយើងទៅជួបគេនៅសង្គមក្រៅផុតពីទី12ទៅសង្គមវាហត់ធំជាងនឹងយើងត្រូវគួរធ្វើម៉េចធ្វើម៉េចសូមអរគុណដល់លោកគ្រូអ្នកគ្រូដែលបានបង្ហាត់បង្រៀនខ្ញុំហើយនិងមិត្តភ័ក្តិខ្ញុំផ្សេងផ្សេងទៀតរយៈពេល3ឆ្នាំហ្នឹងពួកខ្ញុំទទួលបាននៅចំណេះដឹងបទពិសោធន៍និងពាក្យទូន្មានព្រមប្រដៅពីគាត់ច្រើនហើយក៏សូមទោសបាទពួកខ្ញុំធ្វើអីខុសពួកខ្ញុំធ្វើលើសលប់ដាក់ពួកគាត់ធ្វើឲ្យគាត់អាចអន់ស្ពន់ចិត្តពួកខ្ញុំក៏សុំទោសខ្ញុំគ្មានអ្វីពាក្យនឹងខ្លាថ្លែងមានក្រៅពីពាក្យថាសូមជូនពរឲ្យបងប្អូនទាំងអស់គ្នាទទួលបានជោគជ័យក្នុងការប្រឡងយកសញ្ញាបត្រវិទ្យាសិក្សាទុតិយភូមិនាពេលខាងមុខនេះនិងប្រកបទៅដោយនីតិល្អដែលបងប្អូនប្រាថ្នាតាមរៀងរៀងខ្លួនអរគុណបាទម៉ាក់យំមែនទែនពួកឯងខ្ញុំអាចរៀនបានល្អខ្ញុំអាចមានតំណែងតំណងល្អខ្ញុំអាចមានទំនួលខុសត្រូវនោះគឺដោយសារពួកគាត់ទាំងអស់ពួកគាត់នៅផ្ទះគាត់អាចផ្ដល់អ្វីគ្រប់យ៉ាងដល់ខ្ញុំអីដែលខ្ញុំត្រូវការឲ្យបរិយាកាសនោះនៅឲ្យខ្ញុំមួយដែលឲ្យខ្ញុំពុះពេញទៅដល់ភាពក្លាហានហើយអត់ឲ្យទោះបីជាខ្ញុំមិនក្តៅគាត់ឯងតែឲ្យយោបល់ខ្ញុំខ្ញុំពិតជាអរគុណម៉ាក់មែនទែនម៉ាក់នេះប៉ាមេងជួនស្រឡាញ់ប៉ាម៉ាម៉ាមិនអានមកផ្លែជាចុងក្រោយយើងខ្ញុំសូមអរគុណដល់លោកអង្ញាវិជ្ជបណ្ឌិតគួយមីងលីដែលបានបង្កើតសាលារៀនអន្តរទ្វីបអាមេរិកាំង AIS ដ៏មានគុណភាពមានវិន័យនិងមានសេវាកម្មដ៏ល្អមួយនេះសាលារៀននេះនឹងស្ថិតនៅក្នុងបេះដូងយើងខ្ញុំជាសិស្សានុសិស្សជានិច្ចតើអើយនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមលាអ្នកសិនហើយសង្ឃឹមថ្ងៃក្រោយយើងនឹងបានជួបគ្នាវិញម្ដងទៀតប៉ុន្តែមិនមែនក្នុងនាមជាសិស្សទៀតនោះទេអរគុណអរគុណនៅអ្វីៗគ្រប់យ៉ាងឧបត្ថម្ភដោយ
សាលារៀនអន្តរទ្វីបអាមេរិកាំង AIS ជាសាលារៀនចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្មបវេសនកាលថ្មីឆ្នាំសិក្សា 2018-2019 នឹងចាប់ផ្ដើមចូលរៀននៅថ្ងៃទី16ខែតុលាឆ្នាំ2018ចុះឈ្មោះចូលរៀនជាមួយ AIS ឥឡូវនេះដើម្បីទទួលបានកម្មវិធីរៀនត្រៀមសម្រាប់ឆ្នាំសិក្សាថ្មី